ជំរាបសួរក៏ដូចសួស្តីអ្នកទាំងអស់គ្នា។ថ្ងៃនេះខ្ញុំមាន trip មក studio ខ្មៅទៀតហើយតែលើនេះមកតែឯងអ្នកទាំងអស់គ្នា។ហើយកន្លែងនេះតម្លាក់ខុស spot អ្នកទាំងអស់គ្នា។តាមពិតមូលហេតុដែលតម្លាក់ខុសហ្នឹងមិនមែនដោយសាររបូតឬមួយក៏អីទេតែដោយសារយប់មិញហ្នឹងយកសពឃើញតែខ្មៅនឹកដល់ពេលអញ្ចឹងទៅរំភើបពេកដល់ពេលរំភើបពេកទៅតម្លាក់អត់ចំកន្លែង ហើយកន្លែងនេះខ្សែទី1របស់ខ្ញុំអ្នកទាំងអស់គ្នាខ្ញុំតម្លាក់ដូចធម្មតាអញ្ចឹងមក តម្លាក់វាដល់បាតទៅព្រោះថៃហ្នឹងវាចូលចិត្តនៅបាតហើយនៅគិនគិនថ្មទៀតជាងយើងតម្លាក់ដូចធម្មតាមកហើយយើងចាំវាហើយកន្លែងនេះសាញ់ចាំយូរពេកខ្ញុំចាំចិត្ត1នាទីឲ្យឃើញខំអញ្ចឹងខ្ញុំក៏លើកចុះលើកឡើងតាមពិតលើកចុះលើកឡើងគឺដើម្បីខ្ញុំរកន្លែងណាវាមានថ្លុករៀងជ្រៅព្រោះដោយសារអីទឹកវាស្រក់ទឹកវាស្រក់ចង់អស់ហើយហ្នឹងដល់ពេលអញ្ចឹងទៅថៃហ្នឹងវាមូទៅកន្លែងណាទឹកជ្រៅចឹងហើយបើខ្ញុំតម្លាក់លើកតម្លាក់លើកពេលណាដែលខ្ញុំរកអាកន្លែងជ្រៅនឹងឃើញហើយបើយើងបធូរខ្សែតម្លាក់ធម្មតាបន្ទាប់ពីខ្ញុំតម្លាក់ចំកន្លែងថ្លុកជ្រៅនឹងហើយប្រហែលជា5វិនាទីទៅ10វិនាទីទាំងអស់គ្នាខំបាត់ហើយសំខាន់វត្តដៃមួយទៀតអឺលុយជាងគេវត្តដៃមួយហ្នឹងហ្មង ហើយថៃនេះ keeper អ្នកទាំងអស់គ្នា។ហើយច្បាប់ regulation របស់គេគេឲ្យយើងយកចាប់ពី16អ៊ីងឡើងហើយពេលខ្លះខ្ញុំវាស់តែភ្នែកដែរហ្នឹងភ្នែកដូចម៉ែត្រហ្នឹង ពីលេអ្នកនរគ្នាយើងមកស្ទួយថៃយើងគួរតែមានម៉ែត្រមានអីវាស់ត្រឹមត្រូវណាពួកអីតើប៉ូលីសចាប់បានលុយសុទ្ធអ្នកនរគ្នា1500 1500អត់និយាយច្រើនទេជួនកាលថូឡានឯងទៅទៀត កុំចូលមួយពួកហ្នឹងហើយវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាចាំជួបគ្នានៅវីដេអូក្រោយអរគុណ។